100នំដាច់អស់ម្ដងមួយថ្ងៃដាច់អស់ហើយ100នំធ្វើខ្លួនឯងឲ្យលើកគេចឹងហើយអីឈ្មោះអីអីឈ្មោះអីម៉ៃសំម៉ៃម៉ៃសំអាយុប៉ុន្មានហើយចាប់ប្តីអត់មានប្តីអូស្ត្រីមេម៉ាយហើយមានកូនម៉ាអ្នកនៅក្នុងបន្ទុកកូនពីរអ្នកដែរម្នាក់យកប្តីហើយនៅត្បូងខ្មុំកូនម្នាក់នៅនំម៉ាមកស៊ីម្នាក់ទៀតឈ្មោះអីនៅណាកូននៅណាឡើយរងឯងកូននៅផ្ទះនៅភូមិឯគេរងឯងអំនៅស្ពឺតាលើថាតុចាអត់ទេរងឯងនៅប៉ៃលិនណាប៉ៃលិននៅភូមិអីអូអ៊ីស្លាមនៅយើងបរនីវអ៊ីស្លាមអីអស្ពឺចកាលើស្ពឺភូមិស្ពឺស្ពឺភូមិស្ពឺខំអីគេស្ពឺចកាលើខេត្តកំចាមខំអីគេស្រុកអីគេស្រុកចកាលើមកនេះមកបៃលិនយូរណាស់អំខ្ញុំមកបៃលិនបៃលិនខ្ញុំចាញ់មកនៅបានខែហើយអើជួលផ្ទះគេឬក៏មានផ្ទះខ្លួនឯងនៅប៉ៃលិនជួលផ្ទះគេមួយខែប៉ុន្មានជួលផ្ទះហ្នឹងមួយខែ10,000ហើយលក់បានមួយថ្ងៃប៉ុន្មានម៉ឺនលក់បានតង់ដើមតង់ចឹងថាជា5,000ចឹងអឺច្រើននេះលក់អស់ហើយមួយតមួយថ្ងៃខ្ញុំអត់ខ្ញុំសល់មួយទីតែចឹងអឺហើយដឹងផងដើរលក់រហូតតាមភូមិហ្នឹងមែនចាទៅដើរដើរតាមផ្ទះគេទៅចូលសានទៅទៅអូខាងនេះខាងនោះទៅតែដឹងអស់បានស្រីបានហោកទៅខ្មោចចាខ្ញុំបើលក់ដល់មកប៉ុន្មានមកចូលផ្ទះពីព្រឹកម៉ោង11ចាប្តីអំកើតអីក៏ទៅណាអំបែកគ្នាតាំងពីកូនអំនៅតូចមកទៅកូនតូចតូចហ៎តាំងពីកូនអំនៅតូចកូនផ្ទះនៅនៅពោះ4ខែគេមានគ្រួសារថ្មីហ៎កូននេះទៅនេះអំមានគ្រួសារហើយនៅក្បោះខ្ញុំដៃនោះបាទដៃឈ្មោះអីបដៃអំត្រីអីត្រីក្រីមស្អីក្រីមក្រីមអាយុប្រហែលប៉ុន្មានបាទដែរហ្នឹងថាបងបងអំ4ឆ្នាំអូ5អំអាយុប៉ុន្មានអំអំអាយុ50ហ្នឹង50 54ហ្នឹងចឹង54ហ្នឹងឆ្នាំឆ្នាំមកមីបែកតាំងពីកូននៅតូចតូចតាំងពីកូនហ្នឹងអត់ចោលទេអត់ចោលទេប្រពន្ធចង់ຕ້ອງអីຕ້ອງអំຕ້ອງអីអូគាត់យក3ទៀតឯក្រោយអន្តគាត់ដើមើដែលហ្នឹងនៅកំពង់ចាមហ្នឹងឯຕ້ອງ3ហ្នឹងគាត់ដើមើរឹក3ដែលគាត់អត់ចោលអត់លេងទេអូអំប្រពន្ធដើមអំប្រពន្ធដើមគេក្រោយមកយក2 3ទៀតហើយនៅទាំងអស់នៅទាំងអស់អន្តកូនគាត់គាត់មើលគាត់ខាត់ណាគាត់ដាល់អាបោមណាអាមចាំគាត់មើលទាំងអំទាំងអីអត់លេងណាអំអត់លេងណាលេងអស់ទៅតាមលេងទៅចុះលេងអត់ដែលនៅមួយគ្នាទេអត់នៅមួយគ្នាទេគាត់តែធ្វើដូចជាបងប្អូនអូគាត់តែមើលរក្សាគ្នាហ្នឹងបាទលក់មួយប្រហែល500ឯងនំមួយថ្ងៃ100នំថ្ងៃនេះនៅសល់ប្រហែលប៉ុន្មាននំទៀតបានទៅរាប់មួយ
32ខ្ញុំទៀតដល់ទេមក11 12ណាខ្ញុំហប់ខ្ញុំអីយកទៅហប់បាយហួយចាញ់ខ្ញុំមកលក់ទៀតងាយកូនស្រីមានគ្រួសារហើយអូនមានប្អូនមានគ្រួសារហើយមានប្អូននៅនាំម៉ែហូស៊ីនោះអត់ខ្លួនមានអូមានប្អូនអាយុប៉ុន្មានអូនដែលមានគ្រួសារនឹង25មានគ្រួសារនឹងអាយុគាត់អូ20គាត់ហើយមានកូនតែ2នាក់ស្រីទាំង2ណាអូ